អង្គសម្ដែងអលសៈសៈកតោសបង្អសបស្សៈកតោធនំអធនសៈកតោមិត្តੰអមិត្តសៈកតោសុខੰអសុខសៈកតោបញ្ញੰអបញ្ញសៈកតោនិព្វានੰចង់និយាយថាអលសៈសៈកតោសបង្បើខ្ជិលអត់បានចំណេះវិជ្ជាទេហើយញាតិញោមមើលមនុស្សខ្ជិលមិនដែលបានចេះស្អីទេចេះតែម្យ៉ាងឯងចេះតែនិយាយដើមលោកនោះចេះតែនិយាយដើមលោកសលោកចេះលោកចុះលោកនឹងគ្មានគោរពវិន័យទេហងលោកឡុងញន្ថានឹងសម្ដីវានិយាយមិនសមជាលោកនេះមានគេថាឲ្យកណាអញ្ចឹងសម្ដីនឹងមិនសមជាលោកលោកអីសម្ដីអញ្ចឹងបើលោកគេត្រឹមត្រូវគេនិយាយចេះញាតិញោមញាតិញោមពុទ្ធបរិស័ទញាតិញោមអាហ្នឹងបានលោកគេត្រឹមត្រូវដល់លោកហ្នឹងនិយាយលម៉ាំងលម៉ុកមិនសមជាលោកទេហងដល់ពេលភូមិហ្នឹងឯងទៅយាយប៉ែហ្នឹងមុខក្រាស់មកស្ដាប់ឯងដែរបាទផ្ទះពីកភ្លៀងអីបានស្អប់យាយហ្នឹងយាយហ្នឹងក៏បើអត់មកមកវាយរងាប់យាយហ្នឹងណាអូគេរិះគន់ច្រើនសិតតែស្អីណាមិនសមជាលោកសម្ដីចុះអាត្មាធ្លាប់និយាយថាទេទេឲ្យខុសគេបើទេឲ្យដូចគេចត្តារោធម្មាវត្តន្តោធัวគឺពុទ្ធពរទាំងឡាយ4ប្រការណាអាហ្នឹងដឹងដូចគេអាត្មានិយាយអត់នេះទេអាត្មានិយាយនេះម្ដុំនោះម្ដុំទៅតែញោមឯងពេញចិត្តហ្មងបើមិនពេញចិត្តមិនបាច់ហ្មងអាណាអង្វរឲ្យហ្មងបើខ្លួនឯងមុខក្រាស់ខ្មឹកចង់បានគេខ្លាចគេមកទេអាដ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 ែលគេចង់មកទៀតហ៎កុំធ្វើគ្រាន់បើប៉ុណ្ណោះមិនចិត្តងាយទេអូនអ្នកមុនខ្លះណាសលុនតួថ្ងៃមុនទៅទេសព្រៃវែងឮថាផ្អើលតាំងពីស្វាយរៀងមកទៀតព្រោះព្រៃវែងហើយស្វាយរៀងវាជាប់គ្នាមានន័យណាអាឯងទៅហើយទៅដល់អីអាម្ដុំស្វាយអាត់ហ្នឹងវត្តស្វាយអាត់ហ្នឹងបត់ស្ដាំតាមបលាយទឹកធំម្ចាស់ប៉ុនគេទេឌីគុណមកតាមបលាយហ្នឹងឯងមកហើយមិនឃើញរោងប៉ុនខ្វៀងលេចខ្វៀងកើតបើកឡានមករោឯងហើយឃើញឡានឯងអត់ហៅទៀតថាអត់ស្គាល់វែងចុះវែងឡើងចាំមួយម៉ោងមកវិញហ្មងអាមានម៉ែអញទេមករហ្មងឲ្យថាចាស់ចាស់ផ្អើលនេះលើសហ្នឹងទៀតនោះមកតាំងពីស្វាយរៀងមកជុំគ្នានៅហ្នឹងចង់ឃើញមុខឯកឧត្តមឡុងចន្ទានោះដល់ពេលហើយវាធុញអារបៀបនៅស្រុកខ្លួនឯងមិនដឹងតែផ្លូវទៅណាទៅស្រុកខ្លួនឯងហើយមកសួរឯងគុណបលាយបលាយឯណាបើស្អាបលាយទាំងអស់គេថាកន្លែងកនុបទឹកកនុបទឹកអាកនុបអត់មានទឹកណាកន្លែងកតុបទឹកអាបើទៅដល់ព្រាឃើញមនុស្សក្តៅក្រហាយជប់ឈប់ឈឺនោមមិនទ្រូសិនណាឈឺនោមហើយហើយអញទៅវិញបាច់នៅបែរតោះទៅវិញដល់ពេលគេថាដេកគុណអញ្ចឹងពិបាកពេកបត់ឡានមកផ្លូវជាតិសិនណាចាំកណាទៅទទួលផ្លូវជាតិគាត់ថាពីបលាយហ្នឹងទៅផ្លូវជាតិចង់5គីឡូបាត់ទៀតអាត្មាអត់ទេតាទៅផ្លូវជាតិទៅវិញដេកគុណអើយសុំវកឲ្យកណាលូនក៏លូនលូនឲ្យងាប់ទៀតក៏មិននៅម៉ែបិទទូរស័ព្ទវត្តទេជិះឡានមកប្រាវមកប្លុកលេខឲ្យចោលទៀតអប់អាមនឹងនិយាយបាត់ដៃខ្នងដៃអាត្មាចូលចិត្តហ្នឹងបើជួបមុខវិញឲ្យកូនចៅចាប់ដៃម្នាក់មួយផ្ទះឯងដល់ធ្លាក់សបោតាមច្រមុះតំណោតតំណោតគ្មានដឹងស្អីនៅស្រុកខ្លួនឯងហ្នឹងមិនដឹងផ្លូវណាផ្លូវណីមកសួរអាគ្នាមិនដឹងអីនេះវិញហើយជាថាងតាមបលាយបលាយបោះណាអីសបលាយទាំងអស់អត់មានឃើញភូមិអីមួយសោះអេអត់កើតមែនអាត្មាមិននៅណាហើយដល់ពេលឯងញោមគាត់ថាហើយចុះកូនឯងមកអញ្ចឹងខាតថ្លៃសាំងអី100ដុល្លារដើរលេងហ្នឹងខ្ញុំមកការងាររស់ស៊ីវាតែមានខាតមានចំណេញហ្នឹងអានេះបើប្រៀបធៀបប្រសក់គេតែលោកអត់ខ្វល់ទេជិះឡានដើរលេងហ្នឹងណាហ្នឹងឯរៀងឯរៀងឲ្យសំមុខឡុងយន្ថាហ្នឹងប៉ុន្មាននេះទេបាទអាត្មាចង់បានអាត្មាមិនបាច់ចាំនៅវែងឆ្ងាយអាត្មាត្រូវទៅជួបមែនទេមកជិះឡានក្បែរគ្នាណាតែអាត្មាចង់ដឹងមើលមនុស្សហ្នឹងវាបៀបម៉េចដៅកាហាយអត់ទេសមួយពមៀនឯង100ក្បែរក្បែរហ្នឹងលើក្រោយកុំចេះហ៊ានពេកឯងមិនទទួលគេរាប់រោមឈ្នះទទួលតកត់មួយខំទៅអាណិតលើថាចង់បានខ្លាំងដល់ទៅលេងធ្វើកលេសឆេះកលុចឆុចធ្វើរឹករាក់កផែលផែលដូចដល់លោកនេនស្អប់មកអាត្មាអញ្ចឹងអញ្ចឹងលោកនេនមានមកហ៎អូមកដែរនៅក្រោយនេះមិនលោកនេននេះទេលោកនេនណាណីនោះលោកនេននោះងាប់បាត់អី ណាអញ្ចឹងគឺយើងចូលមកដល់រឿងយើងវិញញោមតែខ្ជិលអត់មានចំណេះវិជ្ជាទេអញ្ចឹងញោមចំណាំមើលចុះកូនយើងដែលខ្ជិលហើយកុំបន្ទោសថាគ្រូនឹងមិនបង្រៀនគ្រូនឹងមិនបង្ហាត់មិនមែនទេបើយល់ល្អយកទៅពួកដាក់ខ្លួនយើងមិនដឹងមានម៉ែឪខ្លះតម្រើសកូនពេកខ្លាចកូននឹងវាចេះចុះថ្នមកូនកូនវាក្លុកដល់ទៅពេលបាបដល់ទៅពេលប្របាប្របាណាទេប្របាតែម៉ែឪខ្លួនឯងហើយតាំងបន្ទោសថាកូននឹងបដៅមិនបានបដៅមិនបានដល់តែកូនបដៅមិនបានមើលតែញៀនឆ្នាំញៀនមកសុទ្ធស្គាល់គ្រូសក្រាចស្គាល់លោកគ្រូធម្មធរស្រុកនេះយកទៅផ្ញើលោកដេចគុណនោះជួយបំពោះបង្រៀនឯណាកើតប្រហែលម៉ែឪខ្លួនឯងបដៅកូនមិនកើតហ្នឹងហើយមកឲ្យលោកបដៅកូនយើងហ្នឹងមិនបដៅមិនកើតទេញោមបដៅមិនកើតទេហើយតែបដៅមិនកើតហ្នឹងនាំគេខូចគេអីនៅស្រុកអាត្មានោះកូនពីមុនជើងកាងអ្នកវ័យគ្នានៅផ្សារតកែវកាលនោះហើយចូលគុកចូលគុកសន្យាថាបើឪដោះឲ្យបានចេញពីគុកឪឲ្យធ្វើអីក៏ធ្វើដែរចេញមកទៅបួសឪលឺទៅបួសចឹងសบายចិត្តបាទមនុស្សវាធ្លាប់ខូចមានឯណាបួសហើយអីហើយទៅលួចលើកណគេឯណាយកត្រីមកលីងឲ្យមកផ្ទះញោមដល់ឆ្អិននោះស៊ីងអស់គ្នាទៅចឹងអិនហើយអីចេះឆ្ងល់ចុះណាគេអើយមានសទ្ធាជ្រះថ្លាត្រីឲ្យលេងមួយចានដែកចឹងនេះគេតែប៉ុណ្្នេះយជីធ្វើងាប់ចោលមានណានោះលីងទាំងអស់ញោមប៉ុន្តែលោកធម្មតាមុំមុំទៅបដៅបដៅអត់បានទេណាមកមានប៉ុណ្ណាណីស្រួលរវៃឯងទៀតចឹងបានតែនេះហើយស្រុកយើងឥឡូវបើគិតឲ្យដល់ទៅគឺពិបាកត្រង់ថាកូនចៅល្អល្អមិនដែលយកទៅផ្ញើលោកទេវត្តខ្លះគ្រាន់តែឆ្មាចង់30ហើយអាត្មាមើល Facebook យប់មិញក៏ទេហើយមានព្រះអង្គគ្រូសាន់មនោសាព្រះអង្គគ្រូខូសុភាពព្រះអង្គគ្រូណាទៀតទេភ្លេចអស់ហើយហើយអាត្មាសាមិញសាមិញកំពុងធំមរោងកំពុងចាមរោងញោមចិត្តបកាច់មួនប់ងាកមិញដល់វត្តម៉ោង2:10 2:10យប់2:10ជាង2:10កន្លះយប់មិញនឹងសឹងមុំលក់ម៉ោង1កន្លះម៉ោង6ដាក់ម៉ោងរោឡើងមកនេះចាដាក់ម៉ោងរោទម្លាប់អាត្មាបើថាសឹងហើយម៉ោង9ឬ10បានភ្ញាក់នឹងជាទូទៅព្រោះយើងហត់ហ៎ប៉ុន្តែអញ្ចឹងទៅខ្លាចនេះសុកចិត្តមកហ្នឹងសឹងក្នុងឡានរហូតមិនមែនសឹងតាមឡានទេណាមានញោមខ្លះគាត់ថាដេចគុណឯងបើថាពិបាកពេកអីឆាន់តាមឡានអាណាទៅឆាន់តាមវាមិនបើវាផឹកមិនសុទ្ធលោកឆាន់តាមឡានមិនផឹកមិនសុទ្ធដែរងាប់លោកអញ្ចឹងអញ្ចឹងហេវកន្លែងណាឆាន់នៅកដាលផ្លូវអាហ្នឹងឡានបុកងាប់ទៀតនិយាយចេញមកឲ្យតែឯងខ្វាត់មកញោមណាអញ្ចឹងចូលមកដល់រឿងយើងវិញគឺខ្ជិលអត់មានចំណេះវិជ្ជាអត់មានចំណេះវិជ្ជាអត់មានទ្រព្យសម្បត្តិអត់មានទ្រព្យសម្បត្តិអត់មានមិត្តអាម៉េចអញ្ចឹងវិញទៅអធិនសកតោមិត្តតាំងបើគ្មានទ្រព្យអត់មានមិត្តអញ្ចឹងបាទអាត្មាតែងតែលើកឡើងថាអ្នករាប់យើងវាច្រើនតែអ្នកស្មោះនឹងយើងវាតិចបើយើងមានទ្រព្យសម្បត្តិញាតិមិត្តជិតខាងរត់ចូលមកហ្មងសុំស្គាល់សុំរាប់តែបើយើងអត់លហេមលហាមគ្មានអាណាអើតក្បាលមកទេមែនមិនមែនអំពើអើយអំពើរសផ្អែមមាននៅគេតែងរាប់អានកាលណារសផ្អែមលហាមចេញចាក់ប្រានោះគេសន្និដ្ឋានទុកជាសម្រាមមានមាសមានប្រាក់មានលុយមានកាក់ដូចអំពៅមានទឹកអ្នកណាក៏ចង់ទៅពៀមែនទេប៉ុន្តែដល់ពេលអស់មាសអស់ប្រាក់ទៅនៅតែខ្លួនតទេមានតែផ្ទះទ្រព្យសម្បត្តិអស់ដូចអំពៅគេគេក្រេបទឹកអស់នៅតកាអាណាលេបទៀតមែនទេគេមិនខ្ជាក់ចោលយ៉ាងណាមិញបើយើងមានទ្រព្យសម្បត្តិដូចអំពៅមានទឹកដល់ពេលយើងអត់ទ្រព្យសម្បត្តិដូចការអំពៅវាអស់ទឹកអលីងចឹងបានគេថាមិត្តភ័ក្តិផឹកស៊ីរោគងាយមិត្តភ័ក្តិស្លាប់រស់ពិបាករស់ណាស់នោះណាវាពិបាករស់ណាអាស្លាប់រស់ហ្នឹងតែបើបោកយើងស៊ីសបោបានយើងនេះផងអូពិបាកមែនទេហ្នឹងសពគ្រប់បែបយ៉ាងណាឡំលិចឡំកើតចឹងចឹងកូនចៅទាំងអស់គ្នាយើងបែរមកវិញថាយើងត្រូវតបគុណមេត្តាបិតាយើងតបគុណគឺជារឹសនៃកុសលា ឫសគល់នៃកុសលគឺចេញពីការដឹងគុណហ្នឹងហើយបើមិនដឹងគុណម៉ែមិនដឹងគុណឪទេកុំទៅធ្វើបុណ្យឯណាឯណីធ្វើមិនបានបុណ្យទេមានរឿងកតិមួយគេនិយាយថាមាននាងម្នាក់នោះថ្ងៃសិលយកបាយទៅវត្តរាល់ថ្ងៃឲ្យតែថ្ងៃសិលយកទៅប៉ុណ្ណាម៉ែឲ្យឪមិនដែលឲ្យហូបទេប៉ុន្តែថ្ងៃមួយលោកមួយអង្គលោកក្លួយមាត់បន្តិចលោកថាញោមអើយញោមបើញោមឯងចង់បានបុណ្យញោមឯងយកទៅថ្វាយព្រះណាមានពវៀនអាហ្នឹងបានបុណ្យបើព្រះណាអត់ពវៀនមិនសូវបានបុណ្យសាប៉ានាងហ្នឹងថ្ងៃសិលទៅរាល់សិលដល់ពេលចាំមើលព្រះណាមានពវៀនលេងតួទុកស្រាក់ឲ្យព្រះទូចទូចចាប់បំបាស់រមើលពវៀនព្រះបំបាស់ក៏គូតព្រះបាស់ឡើងលើអស់លេងញោមដើម្បីស្វែងរករមើលពវៀនអត់មានឃើញសោះចុះព្រះពុទ្ធរូបគេធ្វើពីស៊ីម៉ងមានពវៀនណាញោមអន់ដល់រមឃើញព្រះឌិគុណនេះរមឃើញបានលោកថាព្រះណាមានពវៀនបានបុណ្យព្រះណាព្រះម៉ែព្រះឪហ្នឹងបានយកមកឲ្យម៉ែឪហូបវិញកុំបីនេះចប់ហើយញោមហើយចេះថាខ្ញុំដឹងគុណម៉ែខ្ញុំណាខ្ញុំដឹងគុណឪខ្ញុំណាថ្ងៃសិលអីខ្ញុំដាំខ្ញុំស្លោឲ្យគាត់ទៅសិលរាល់សិលប៉ុន្តែឆ្ងាញ់ឆ្ងាញ់ដួសដាក់ស្រាក់ប្រកេនលោកគ្រូធម្មធម៌នេះអស់ហើយអាណាឆ្អឹងឆ្អឹងកតុយកតុយក្បាលក្បាលឲ្យទុកឲ្យគាត់ហើយបើសិនជានេះអីសាប្រាប់ទៀតអាណាឆ្ងាញ់ឆ្ងាញ់ដួសប្រកេនលោកអាណាមិនសូវឆ្ងាញ់សាច់អីមិនសូវល្អអីនេះម៉ែឯងហូបអាណាល្អល្អទុកឲ្យលោកអាហ្នឹងគេហៅប៉ុនផ្កាប់មុខហ្នឹងញោមអ្នកគេថាដើមប៉ុនលើផ្ទះកូនកើតតនព្រះកន្លងគង់នៅបានត្រីត្រកាលកាត់ក្បាលឲ្យឪកដាលនាំទៅយកប៉ុននៅវត្តកដាលសុតឆ្ងាញ់សាច់ពោះពងខ្លាញ់ថ្មិញលោកចុកមាត់ម៉ែឪចាស់ចាស់តនតាមបាក់ផត់ទៅក្បាលគាត់ក្បាលសុតទៅឆ្អឹងប៉ុន្តែអញ្ចឹងឲ្យសមមុខគាត់កាលនៅក្មេងបោកប្រាស់កូនកូនឯងកុំស៊ីក្បាលស៊ីកដាលស៊ីកតុយជាហែលទឹកអាកតុយនឹងមានសាច់ណាស្អីឆ្អឹងអាត្មាវិញកាលទៅទូចាញ់បោកឪដែរឪថាឯងស៊ីកតុយស៊ីកតុយត្រីទក់ស៊ីតែកតុយមានសាច់ណាអានឹងឆ្អឹងសុតញោមណាមានឯណាមានញោមមួយក៏ថាកូនឯងស៊ីកតុយចេះហែលទឹកមានអាណាលេងលោកក្នុងទឹកប្រាវគាត់ថាចេះបានតាគៀតម្ដុំកុំឲ្យលងទឹកងាប់ណាអាហ្នឹងវាពិបាកអញ្ចឹងដែរខ្ញុំអាកតុយហ្នឹងដូចអំពៅអញ្ចឹងដូចយាយយាយគាត់ដឹងអាអំពៅហ្នឹងវាផ្អែមកដាលផ្អែមគល់អាចុងសាបដូចទឹកមាត់អញ្ចឹងបើថាថ្ងៃស៊ីចុងឲ្យចេះហែលទឹកគាត់ដឹងតែអាហ្នឹងវាសាបអាក្មេងស៊ីទៅចុងនោះម៉ែអើយចេះស៊ីគ្មានជាតិអីបន្តិចហើយទៅលោតទឹកចាយណាលងងាប់ទៀតនេះបោកប្រាស់ដល់ពេលខ្លួនឯងចាស់វិញកូនគេធ្វើបាបវិញអាឪហូបក្បាលចេះឈ្មោលផុកអាម៉ែហូបកតុយចេះហែលទឹកកដាលឲ្យទុកប្រគេនលោកចឹងចុះឲ្យសមមុខយើងព្រោះយើងបោកប្រាស់កូនដែរសរុបមកវិញញោមណាលេយ៉ាងណាអាណាឆ្ងាញ់ឆ្ងាញ់ជូនម៉ែឪហូបឲ្យហើយទៅលោកអត់បាបទេឧបមាតាត្រីមួយចឹងឲ្យឆ្អិនឲ្យដួសអាកដាលទុកឲ្យម៉ែឪទៅអាក្បាលកតុយប្រគេនលោកក៏លោកមិនដែលថាស្អីដែរបាទសំខាន់យើងបានចិញ្ចឹមព្រះរស់យើងម៉ែឪនេះម៉ែឪនឹងព្រះលេខ1សម្រាប់យើងព្រះលេខ1យើងត្រូវគោរពបូជាមែនទេប៉ុន្តែម៉ែឪខ្លាំងបានកូនបូជាខ្លាំងធ្វើសំកើងរឹកខ្លាំងដែរអាកូនគេមិនដឹងថាកូនគេមិនដឹងតែអាគេដឹងធ្វើឯងអឺខ្លាំងដែរហ្នឹងបាយជំលិះឲ្យទៅនៅវត្តឲ្យអស់ហើយវិញស្អប់អាបានគេឲ្យលុយរាល់ខែធ្វើឯងចូលចូលទៅលេងស៊ីគូថៃចាញ់គេអស់អាលីងយ៉ាងយាយពាក់វ៉ែនតានោះវិញក៏ទុយលេងចាក់រាល់ថ្ងៃមិនថាយាយណាយាយនោះនោះយាយក្រោយនោះមើលគ្រាន់តែអញ្ចឹងផ្អើលនិយាយពីសក់អសខ្ចីឲ្យលាបថ្នាំទៅខ្មៅព្រីងធ្វើដូចគេមិនដឹងប៉ុន្តែអញ្ចឹងទៅស្អាតរបស់គាត់ដែរហ្នឹងមុខដូចកាពីនិយាយត្រាំទឹកហ្នឹងអញ្ចឹងបានថានេះគ្រាន់តែផ្ដាំផ្ញើញាតិញោមអញ្ចឹងប៉ុន្តែយ៉ាងណាចិញ្ចឹមម៉ែឲ្យយើងទៅម៉ែឲ្យយើងប្រឹងចិញ្ចឹមទៅគាត់គ្មានរស់ប្រមាណទេយ៉ាងច្រើន40ឆ្នាំទៀតទៅអស់ហើយយាយតាហ្នឹងតែមិនដឹងបានខ្សែអត់មុខតាដូចរឿងឈឺបន្តិចជាបន្តិចអីមិនហើយមុខយាយនេះវិញឲ្យតែមានលុយជារហូតដល់អត់លុយឈឺគ្មានថ្ងៃជាទេយាយកុំចេះហ៊ានអូននិយាយលេងមិនទៅត្រូវស្អីទេគ្រាន់តែប្រឆាត់ប្រឆាត់បន្តិចបន្តិចដើម្បីចម្រើនបច្ចុប្បន្នអាយុដឹងឲ្យវែងហើយមិនធម្មតាទេព្រោះគាត់ណាំបោះម្នាក់ពីរខ្សែនោះមានល្មមតែប៉ុណ្ណេះមិនបាច់និយាយខ្មោចធ្វើមិនត្រូវទៀតបាច់បារម្ភឲ្យមើលមុខនេះដឹងឲ្យរស់គ្មានថ្ងៃស្លាប់ទេយល់ឲ្យកូនចៅទៅមុនទៀតអូកូនចៅស្អំបោះដែរម៉ែហើយមិនហឹងអូមិនដល់ហ្នឹងហើយកូនចៅស្អាតស្អាតទៀតដឹងកាត់អូកាត់រតាទេកាត់រយាយជាប់បាត់ទេគ្មានណាយកទេកូនប៉ុន្តែ ចេះនិយាយលេងដល់ម៉ោងទៅឥឡូវ3នាទីទៀតទៅណាឥឡូវចម្រើនវជននេះចម្រើនវជនហ្នឹងគឺគោលបំណងចង់ឲ្យអាយុវែងចង់ឲ្យច្រើនញោមណាប៉ុន្តែកុំច្រើនពេកទៅមក120វិញយល់ទេមើលទៅ120អីណាអាតានិយាយយល់ទេយក120យកប៉ុន្តែកុំវែងច្បាច់អាចច្បាច់នោមបើតែយកយកអាដើរកើតអីកើតធម្មតាចឹងយកបើថានៅតាក់ថើតាក់ថើនេះទៅបាត់បាត់ទៅណែព្រោះអ្នកខ្លះហ្នឹង96ដើររួចអេអាត្មាសរសើរខ្លះទៀតដល់96ទៅ69ហ្នឹងខ្មោចមួយចំហៀងមនុស្សមួយចំហៀងហ្នឹងគេថាងាប់មួយចំហៀងខ្លួនអានេះសិតតែសំកម្មប៉ុន្តែកូនតែតែចេះមើលទៅម៉ែឪម៉ែឪបើលើគេប្រាប់ថាមានទេបន់ឲ្យម៉ែវាងាប់ទៅរហូតនោះប៉ុន្តែដល់និយាយប្រាប់គេដែរអើយខ្ញុំមិនចាំម៉ែឪខ្ញុំគ្មានទេចង់ច្បាច់កម្ដងម្ដងដែរប៉ុន្តែអញ្ចឹងមកពីចេះដែរញោមញាតិញោមស្គាល់ខ្ញីណាខ្ញីខ្ចីមិនសូវហិលទេមែនទេដល់អាចាស់នោះហិលឪឪម៉ែហិលមានម៉ែខ្លះឪខ្លះហ្នឹងអានៅដើរកើតមិនសូវខូចដល់អាងាប់បាច់ហៀងនេះមាត់ជេរដូចផ្ទះអញ្ចឹងអាត្មាធ្លាប់ទៅសូត្រកាវដាជួបនិយាយពីខ្នើយវិញភោចឯងហុយពេញផ្ទះអស់កូនចៅគេបញ្ច្រកទឹកដោះគោលេងព្រុសមកឈីតនេះចេះចេះបានច្បាច់ប្រហើយអីវិញស្អប់បាក់គេបាក់អីណាដូចជាប៉ែមួយបញ្ចុកបាយម៉ែបញ្ចុកបញ្ចុកតាពីតាពីព្រុសផែតដាក់មកកូននោះផ្ទះមាត់ភិចមិនបានវៃមាត់អញចុះព្រុសដាក់ខ្ញុំដែរមានតែយំបដើព្រុសបដើឲ្យមុខដូចយាយពាក់វ៉ែនតាក្រោយនោះចឹងមុខយ៉ាងហើមហើមមូលក្របលុញហើយយាយនឹងមុខមូលក្របលុញចឹងស្អាតណាដឹងប្រពន្ធតាណាទេតែដាក់ម៉ោងរោឡូវដល់ម៉ោងកុំចេះហ៊ានពេលវេលាយមាសប្រាក់តទេសខ្លាំងពេកប្រយ័ត្នអត់បាយថ្ងៃត្រង់អូឆានបាយយូរហើយអាមនុស្សគ្នាអត់តាំងព្រឹកមកនេះមិនតាន់មានស្អីឆានម៉ាត់អត់ហើយហ្នឹងតែខ្លាចមកមិនតាន់ហើយបើតាមញោមម៉ាញប្រាប់ថាហួសសម្រោងយ៉ោងបន្តិចហួស5ខ្នាបន្តិចមិនបន្តិចណាចង់ធ្លាក់ដល់ចោមចៅហើយណាយាមកមើលនាយមើលអាយមើលនាយមើលអាយរហូតប៉ុន្តែបែរមកវិញណាសំខាន់គឺចង់ឲ្យម្ដាយយើងឪពុកយើងអាយុវែងមានតែពីរចំណុចទេដែលចង់ឲ្យអាយុវែងទី1ចិញ្ចឹមផ្លូវកាយបច្ច័យ4គ្រប់គ្រាន់ខោអាវបាយហូបកន្លែងសម្រានឈឺមានថ្នាំពេទ្យបើមិនបានទាំង4ហ្នឹងទេជូនទៅលុយឲ្យគាត់ទៅជឿអាត្មានេះម៉ែញោមឯងក៏ដូចតែម៉ែអាត្មាដែរហ្នឹងតើអត់លុយឈឺរហូតសួរម៉ែមិនអីសួរខ្លួនទេកូនអើយ3ថ្ងៃហើយឪក៏អញ្ចឹងបានទៅជូនដល់200ម៉ែម៉ែសុខដែរអើជាតាំសិលដល់ពេលបាត់ទូរស័ព្ទអញតែប៉ុណ្ណេះបានលេងស៊ីគួរឲ្យអញទុយលេខចាក់ពាក់គេ100000ថ្ងៃមុនអញដឹងឲ្យគេមកយកហើយបានហើយអញហើយអញមុខដូចយាយម្ដុំហ្នឹងចឹងហ្នឹងហើយសំខាន់គឺផ្លូវកាយផ្លូវកាយចិញ្ចឹមគាត់ឲ្យបានស្រួលបួលហើយមួយទៀតផ្លូវចិត្តផ្លូវចិត្តណាអាហ្នឹងសំខាន់ជាងកាយផ្លូវចិត្តហ្នឹងធ្វើយ៉ាងណាកុំឲ្យម៉ែឲ្យយើងពិបាកចិត្តដោយសារយើងរកស៊ីជួញដូរបងប្អូនជាពិសេសធ្វើបុណ្យជូនម៉ែជូនឪហ្នឹងក៏មករបៀបដល់ពេលទូទាត់បុណ្យហើយទៅអញក្តៅហ្មងអាចេញតិចសល់សាច់កូនវាយករហូតអាអញចេញច្រើនបន្លែសល់ក៏យកមិនតាន់វាម៉ាក្តៅក្រហាយអញខឹងមកជប់និយាយរវាមកមានតែលើដល់ម៉ែដល់ឪគាត់ពិបាកចិត្តដល់ឲ្យគាត់ចម្រើនបញ្ចុះអាយុវិញមានវែងណាបានតែ3ខែទៅបាត់មានឪមួយនោះបុណ្យហើយបានតែ4ខែទេស្លាប់ហ្មងញោមព្រោះអាថ្ងៃបុណ្យហ្នឹងកូនវាស្រួលបួលដល់ទូទាត់បុណ្យទៅវាអត់និយាយរកគ្នាវាខឹងអាលុយចំណូលបានមកចែកគ្នាមិនត្រូវអាហ្នឹងគេហៅជួញបុណ្យនោះអីពិបាកកន្លែងហ្នឹងធ្វើបុណ្យជូនម៉ែឪអាត្មាប្រាប់ចំណូលបុណ្យបានប្រមាណបានបានបានប្រមាណប្រមាណណាយើងទូទាត់ថ្លៃរោងថ្លៃមហោបប្រគេនលោកអាចារ្យយាយជាចេះចេះចេះសល់ប្រមាណជូនម៉ែជូនឪធ្វើបុណ្យក៏ដោយគាត់ធ្វើអីក៏ដោយកុំយកលុយនឹងទៅរកស៊ីប្រយ័ត្នប្រយ័ត្នវាន់កលើសដើមព្រោះគេគេលើកគេទូលផុតក្បាលគេមិនមែនថាអើយអីចូលបុណ្យក្មួយឯងក្មួយឯងយកទៅរកស៊ីណាក្មួយមិនមែនអញ្ចឹងទេកុំច្រឡំនេះប្រាប់យកបុណ្យទេបើមិនជឿសាកមើលមិនចង់មិនចំណងដៃការណាហើយក៏មិនឡើងផ្ទះដែរណាបុណ្យណាយល់ទេញោមត្រូវយល់ទូទាត់ក្នុងហ្នឹងសល់ប្រមាណម៉ែឪយើងទៅហើយបើម៉ែឪមិនចេះចាយទេឡុងចន្ទថាមានមិនប្រគេនទៅយាយ ចុះឡើងចុះឡើងម៉ែមូលរហូតដល់ខ្លួនឯងអានេះបើយាយចែកគ្នាមិនដាច់មួយតាអីហ្នឹងណាគ្រូខាងនេះ100000មកអាត្មា1លានយីមកណាវាអញ្ចឹងណាការងារហ្នឹងដល់ប៉ុណ្្នឹងហើយអាចារ្យម្នាក់12000 12,000ជេរម៉ែឯងងាប់អាចារ្យសុកសែអាចារ្យសុកសាខុសគ្នាទៀតណាញោមខុសគ្នាឆ្ងាយអាត្មាអាណិតអាចារ្យសុកសែអាណិតមែនទេអាចារ្យសុកសែគេឲ្យអត់ច្រើនទេតែ15000គាត់ចូលគាត់វេដល់ដាច់បាយលោកហ្នឹងនៅអយ៉ាងនើផន្តេបណ្ដឹងបាតោរឲ្យបដៅក្រហើយចង់ឲ្យលើកម្លនឹងជះចោលលើវិញធម្មិកោអាកន្លែងធម្មៈឡាត់ធោមិនធម្មៈឡាត់ធោអីគាត់វាមិនសូវចេះធម្មៈឡូតូអីវាទៅជាធម្មៈឡូតូពួកពួកវាអត់ចេះគាត់ហ្នឹងមិនមែនធ្លាប់បួសទេដល់គេឃើញតែធ្វើអាចារ្យវាកាក់កបហ៎ពួកឆេងមេងអាចារ្យ20វិញអត់នៅទេចឹងបានកហិមួយទៅអាបល័យប្រគួមមិនសូវចេះទៅមើលភ្នែកដូចជ្រឹមនឹងភ្នែកមើលមិនឃើញមើលមិនឃើញបើលុយកដាស់ហ្មងក៏មើលច្បាស់ដែរដល់ពេលឲ្យវេលេអាយ៉ាងណូផនទេលេធម្មៈឡូតូធម្មេនៃវៈអីអីអីហើយតាំងសួរឌីគុណណាកណាមិនបួសអញ្ចឹងមិនធ្លាប់បួសអញ្ចឹងកណាវេខុសវេត្រូវអញ្ចឹងបាបហើយឌីគុណមកដាក់បាបហើយទាំងអស់នោះឲ្យរៀងអាហ្នឹងបើមិនចេះចង់ធ្វើអាចារ្យអាចារ្យហ្នឹងបើធ្វើធ្វើអាចារ្យស្រុកសាអាត្មាបើសឹកទៅយកប្រពន្ធស្រុកពេញហើយអាចារ្យធ្វើបើមួយរោង300ដុល្លារបើការមួយរោង500ហើយបើកូនអ្នកល្មមមួយរោង200ហើយបើអ្នកអត់សុតតាម150ប៉ុន្តែសុំក្បាលជ្រូកឲ្យថ្លើមទាំងអស់ពោះវៀនអីណាពោះវៀនពោះអាចអីហ្នឹងគឺសុំទាំងអស់ណែអាចារ្យគឺគេធ្វើអញ្ចឹងមិនដល់អាចារ្យយើងនេះម៉ែអើយបានតែ15000នោះវេលិចវេកើតវេកើតវេនេះឯងប្រាប់តែប្រកេនឆាប់ឆាប់ផុតមកអត់ទេបើវេមិនបានប៉ុនទេដូចឈួតអញ្ចឹងអាគ្នាបញ្ញាប់ស៊ីចុកនេះនៅធ្វើចូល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 ហើយអាសំឡំជូរសាច់គោខ្លាំងបើរត់ប្រកេនហ្នឹងវាឆ្ងាញ់ដល់វេជាប់ម៉ែអើយគាត់តែយកសភាគោអានោះវិលទាំងអស់បាទលើកមកដុំនឹងចោលកដាលមុខអីវិញស្អប់មានដឹងអីតាខ្លះមិនមែនតានេះទេមិនបាច់មើលមុខតានេះចង់ភ័យបាច់ភ័យទេអូននិយាយណាណីនោះទេលើបាច់ទេសបាច់អីបានដល់មកហូបឆ្អិនណាម៉ោង9:39នាទីអាត្មារត់រះទៅបន្តិចញោមបើសំខាន់ចាំផ្លូវចិត្តកុំឆ្លោះគ្នាទូទាត់អាខាតចំណេញអីហ្នឹងកុំឲ្យគាត់លឺហើយជាពិសេសកុំមករបៀបទូទាត់ហើយម៉ែលុយជូនម៉ែឯង1លានម្សិលមិញហ្នឹងឥឡូវខ្វះគេ50ម៉ឺនម៉ែឯងជួយចេញខ្លះម៉ែដល់និយាយអីនិយាយគិតអញ្ចឹងអញ្ចឹងកូនយកប៉ុន្តែមុខដូចកញ្ចងបាញ់អញ្ចឹងហើយយកកូនយ៉ាងថានិយាយនេះដឹងអាយុហ្មងហ៊ានថាជួនហើយយកវិញដឹងអាយុហ្មងនិយាយហ្នឹងណាឥឡូវប៉ុណ្ណេះចុះមិនបន្តទៀតទេហើយមកបញ្ញាប់ផងហើយអត់ឆាន់នេះទេតែបើមានម្ហូបឆ្ងាញ់អីវិចចុះតែបើមិនឆ្ងាញ់មិនបាច់វិចទេព្រោះអាត្មាអត់ចូលចិត្តឆាន់ទេរបស់មិនឆ្ងាញ់មិនឆាន់ហ្មងហើយខ្លះគេថាចុះលោកនេះរើសវារឹកមកគេប្រកេនអីឆាន់ហ្នឹងអីអាត្មាមិនទេមិនឆ្ងាញ់មិនឆាន់ទេមិនដូចឌីគុណនេះស្អីក៏ឆាន់ដែរទេអត់ទេឌីគុណនេះតែស្ងោម្រះក៏ឆាន់អាត្មាមិនឆ្ងាញ់មិនឆាន់និយាយអញ្ចឹងមកចង់ណាថាអីថាបើវាមិនឆ្ងាញ់មែនអូស្ងោម្រះឌីគុណឆាន់ច្រើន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 អាណាលេបចូលបាវវិញដូចផ្ទះបាញ់ហ្នឹងចេះតែនិយាយនិយាយថាកេនអីឆាន់ហ្នឹងអូប្រកេនដុំថ្មហ្នឹងដល់ឆាន់ដែរអញ្ចឹងចេះតែនិយាយមិនដឹងអីស្អប់ឥឡូវប៉ុណ្ណេះចុះបាច់ចាំនេះទេអាត្មាឆាន់តាមផ្លូវក៏បានអីច្រឡំឈប់កន្លែងណាម្ដងចូលឆាន់ហ្នឹងក៏បានបើថាកើតមិនកើតទេវាយចេញជាលិះហាលនៅព្រៃតមាក់អញ្ចឹងអ្នក3កំប៉ុងអាសាមុនដាក់លិះអត់បាយរាឯទាំង3ខ្ជិលនោះវាធ្វើទុកអាម៉េចវារាឯទាំង3នាក់ហ្នឹងលើប៉ុណ្ណេះចុះឲ្យលើលុះខ្វះខាតអីយ៉ាងណាកុំបកែប្រកាន់បើចង់ប្រកាន់ប្រកាន់លោកគ្រូធម្មធម៌ចុះអាត្មាសុំអំរួយខ្លួនទេអត់ដឹងអីទេអត់ចង់មកទេប៉ុន្តែម្ចាស់ប៉ុនចង់បានឲ្យមកទេអាត្មាមិនចង់មកទេណាប្រាប់ឲ្យហើយលើប៉ុណ្ណេះកុំបកែប្រកាន់អាត្មាអីសុំអំរួយខ្លួនទេលោកអើយលោកហើយទៅវិញបើកផ្លូវឲ្យផងកុំស្ទាក់ផ្លូវអាត្មាឥឡូវប៉ុណ្ណេះចុះឲ្យសូមជូនបុណ្យកុសលញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នាសូមបានសុខចម្រើនទាំងអស់គ្នាអនុមោទនាការចូលរួមសម្ដែងចប់ប៉ុណ្ណេះអេវ៉ាំង